ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសវិញមកជួបគ្នាជាថ្មីនៅព័ត៌មានមួយចាសដែលមានចំណងជើងថាពិសេសមែនប៉ៃខានារីកៅចន្ទលីបកស្រាយបទគូស្នេហ៍គូចម្រៀងច្រៀងបាត់គូពិតជាពីរោះខ្លាំងណាស់ចាសនារីត្រីយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2019នេះកម្មវិធីប្រឡងចម្រៀងលំដាប់កំពូលល្បីទូទាំងពិភពលោក X Factor Cambodiaបានឈានមកដល់វគ្គ live show សប្តាហ៍ទី2ក្រោមការរងចាំទស្សនាយ៉ាងជក់ចិត្តដិតអារម្មណ៍ពីទស្សនិកជនរាប់លានអ្នកនៅទូទាំងប្រទេសកម្ពុជាចាសសូមជម្រាបដែរថាកម្មវិធីដែលល្បីក៏ក្រោកទូទាំងពិភពលោក X Factor Cambodia បានផ្តល់ឱកាសដល់បេក្ខជនដែលចូលរួមប្រឡងច្រៀងទោលឬច្រៀងជាក្រុមក្នុងកម្ពុជាកម្មវិធីប្រឡងចម្រៀងដ៏អស្ចារ្យផ្លែកពីគេមួយនេះម្ចាស់ជ័យលាភីនឹងទទួលបានប្រាក់រង្វាន់ចំនួន100លានរៀលចានឹងក្លាយជាតារាចម្រៀងកុងត្រាចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសចាក្នុងនោះដែរគេសង្កេតឃើញថាមានបេក្ខជនជាច្រើនរូបដែលសុទ្ធសឹងតែមានសមត្ថភាពបានសាងភាពអស្ចារ្យជាខ្លាំងដែលធ្វើឲ្យគណៈកម្មការទាំង4រូបនិងទស្សនិកជនចារាប់លានអ្នកមានការភ្ញាក់ផ្អើលជាខ្លាំងតែម្ដងក្រោយពីពួកគេបានធ្វើការស្រែកច្រៀងយ៉ាងពីរោះនិងមានទំនុកចិត្តបំផុតនោះចាយ៉ាងណាមិញចំពោះបាយខានារីកៅចន្ទដាលីក្នុងសម្បដានេះដែរគឺប្អូនស្រីធ្វើបានយ៉ាងល្អចំពោះបទចម្រៀងគូស្នេហ៍គូចម្រៀងច្រៀងបាត់គូដោយចាមានការស្រែកច្រៀងយ៉ាងមានទំនុកចិត្តរហូតធ្វើឲ្យគណៈកម្មការនិងទស្សនិកជនរាប់លានអ្នកមានការពេញចិត្តតែម្ដងដែលឡែកបើយើងក្រឡេកមកមើលពីលទ្ធផលរបស់បេក្ខជនបេក្ខនារីចាក៏មានដ៏មានសមត្ថភាពរូបនេះវិញចាគឺมันបានធ្វើឲ្យទស្សនិកជនមានការខកចិត្តនោះឡើយដោយលទ្ធផលនោះគឺបាយខានារីកៅចន្ទដាលីអាចបន្តទៅវគ្គ live show សប្តាហ៍ទី3ចាអញ្ចឹងតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងណាចាដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា